โอเคสวัสดีนะสวัสดีครับนี่យើងបន្តការសិក្សារបស់យើងតទៅមួយថា Grade 2បាទមានន័យថា Learning English Tenses បាទមានន័យថាការសិក្សាកាលនៅក្នុងភាសាអង់គ្លេសបាទថ្ងៃយើងសិក្សា Unit 14 everyone. Okay, future progressive បាទមានន័យថាអនាគតកាលកំពុងបន្តបាទអញ្ចឹងយើងបានឃើញមេរៀនទី12 13បាទដែលតទៅជាមួយនឹង future ដែរជាមួយនឹង be going to បាទ future ដែលប្រាក់តទៅជាមួយនឹង will បាទយើងបានឃើញហើយអញ្ចឹងឥឡូវយើងឃើញទម្រង់របស់ future មួយទៀតយើងហៅថា future progressive មានន័យថាអនាគតកាលកំពុងបន្តបាទអញ្ចឹងមុនពេលទៅដល់ការប្រើប្រាស់យើងសូមមើលទៅ ទម្រង់ណារបស់កាលនេះថាតើយើងត្រូវកសាងកាលនឹងយ៉ាងម៉េចបាទអញ្ចឹងមានស្ថិតិមិនបាទអញ្ចឹងក្នុងនេះយើងបានលើក យកមកតកតងជាមួយនឹងប្រយោគស្របនិងប្រយោគបដិសេធមកនៅជាមួយគ្នាណាគឺយើងត្រូវមាន subject បាទយើងឃើញមាន I បាទមានណា I am បាទ I am going to បាទនេះមាននៅក្នុងនេះយើងមាន 2 ណាបាទតកតងជាមួយនឹង present progressive ហ្នឹងគឺយើងមាន យើងប្រើ going to នឹងឡើងវិញបាទមានន័យថា to be បូកជាមួយ going to បាទក៏ will ដែរប្រៀប be going to នឹងដែរបាទនឹងដែរ ណាហើយមួយទៀតតកតងជាមួយនឹង will បាទ will នេះក៏នឹងដែរបាទអញ្ចឹង បន្តមកយើងអាច be going to ក៏បាន will ប្រុសអី be going to ក៏នឹង will ក៏នឹង អញ្ចឹង ទម្រង់កន្លែងនេះរៀងស្មុគស្មាញបន្តិចណាអ្នកសិក្សាទាំងអស់គ្នាយើងសង្កេតបន្តិចចុះ ព្រោះអីយើងមានកាលណាយើងប្រើ subject បូកជាមួយនឹង to be បាទ be បូកមួយ going to បាទបូក going to ហើយបូកជាមួយនឹង base form of the verb នេះ បាទអញ្ចឹងមានន័យថាទម្រង់ហ្នឹងគឺបែបអង់គ្លេសអាមេរិកាំងដែរអង់គ្លេសអាមេរិកាំងណាប៉ុន្តែប្រសិនបើយើងប្រើ subject បូកជាមួយនឹង will បូកជាមួយនឹង to be បាទបូកជាមួយ to be បូកជាមួយនឹង verb បូកមួយ ing ដែលយើងហៅថា base be បូកជាមួយនឹង base form បូកនៅ ing នេះបាទហ្នឹងគឺទម្រង់អង់គ្លេសអង់គ្លេសណាអង់គ្លេសអង់គ្លេសអញ្ចឹងសូមបញ្ជាក់ឡើងវិញម្ដងទៀតណាប្រសិនបើយើងប្រើ បាទ subject បូកជាមួយនឹង going to ណា បូកជាមួយនឹង be going to នេះបាទហើយបន្តមកបានបូកជាមួយនឹង be មួយទៀតបាទ be មួយទៀតបូកជាមួយនឹង verb បូកមួយ ing បាទទម្រង់ហ្នឹងគឺអង់គ្លេសអាមេរិកាំងព្រោះពាក្យថា be going to ក៏នឹងដែរអញ្ចឹងមានន័យថា be going to នឹងអញ្ចឹងអង់គ្លេសអាមេរិកាំងគឺចាត់ទុកស្មើនឹង will ដូចគ្នាហើយទម្រង់ទី 2 គឺ I បាទបូកជាមួយនឹង will នេះណាបាទខ្ញុំបកដាក់មកសរុបមកក្នុងនេះបាទមានន័យថា I we I he see it we you they បាទទាំងអស់ហ្នឹងគឺសរុបមកក្នុងនេះអញ្ចឹងនៅក្នុងនេះខ្ញុំបានចែកទុកចេញជា 2 គឺ I he see it we you they បាទបូកជាមួយនេះមកតង់មកគឺមានន័យថាបូកជាមួយនឹង to be បាទបូកមួយ to be យើងប្រែប្រួលទៅតាម subject ទៅមាន am មាន is មាន are ហើយបន្តមកបូកមួយ going to going to going to ហើយបូកជាមួយនឹង be មកតង់ទៀត បាទហើយបូកជាមួយនឹង verb បូកមួយ ing បាទនេះគឺជាអង់គ្លេសអាមេរិកាំងហើយសម្រាប់ I he see it we you they បាទបូកជាមួយ will បាទបូកជាមួយនឹង be បូកជាមួយនឹង verb បូកមួយ ing ដែរបាទនេះគឺអង់គ្លេសអង់គ្លេសណាព្រោះអីអង់គ្លេសអាមេរិកាំងគឺគាត់ប្រើរៀងខុសពីអង់គ្លេសអង់គ្លេសបន្តិចអញ្ចឹងសូមសរុបឡើងវិញមានន័យថា be going to ស្មើនឹង will ណាស្មើនឹង will អញ្ចឹងអង់គ្លេសអាមេរិកាំងក៏ប្រើទម្រង់ហ្នឹងបាទទម្រង់ហ្នឹងណា ហើយអង់គ្លេសអង់គ្លេសប្រើទម្រង់នេះអញ្ចឹងខ្ញុំឲ្យមកទាំងពីរតែម្ដងបាទហើយបើបន្តពី be going to យើងមាន be បូក verb បូក ing មួយទៀតបាទ be បូកជាមួយ verb បូក ing មួយទៀតបាទអញ្ចឹងនឹងដូចគ្នាណាបាទនេះជាទម្រង់បាទអូខេយើងមើលមកទម្រង់មួយទៀតគឺ just no question បាទយើងដាក់ be ឬក៏ដាក់ will ណាបាទ be ឬក៏ will អញ្ចឹងមានន័យថានេះខ្ញុំដាក់បាន 2 ណាអញ្ចឹងមានន័យថា am I is he are you បាទ going to មកហើយបន្តមក be working tomorrow បាទហើយសម្រាប់យើងចង់ប្រើ will វិញគឺសាមញ្ញស្រួលណាគឺមានន័យថា will you បាទខ្លះនេះអត់មានទេណា be working បាទ tomorrow បាទនេះជាទម្រង់ yes no question ដែលយើងប្រើ going to ផងប្រើ will ផងបាទអញ្ចឹងចង់ចាំកន្លែងហ្នឹងតិចរៀងស្មុគស្មាញបន្តិចណាអ្នកសិក្សាបាទអូខេបាទសូមមើលទៅ short answer បាទចម្លើយកាត់ ណាចម្លើយកាត់បាទអញ្ចឹងយើងមាន affirmative បាទចម្លើយស្លាយស្របបាទ yes you are ឬក៏ yes she is ឬក៏ yes I am បាទនេះទម្រង់មួយណាហើយមួយទៀត yes we will បាទខ្ញុំប្រើតែ we មួយទេគឺមានតែ we you they he she it ហ្នឹងគឺប្រើជាមួយគ្នាបាទហើយសម្រាប់បដិសេធវិញគឺ no you aren't បាទ no she isn't ឬក៏ no I'm not
Where is he going to be working? Chẳng tay. Hai mùi tiết cứ when rồi gọi đi khnía là when is ở chẳng tội khnía bà ní phát đám chung quên được khnía bà chẳng when will she be working bà nhưng khi thông rong W equation bà chẳng bây giờ mơ ca pra pra rồi bỏ will bà tôi bỏ will nè bà ca pra pra là grammar explanation number one use the future progressive with be going to or will bà mình lại thả dừng pra anakut từ ca cộng bằng bằng tó đại pra cho mọi bi của into đừng pra viếu to talk about sing và nằm bay này dây ẩm bí à vay tặng lái that will be in progress đại nâng cộng bằng cả láng at a specific time in the future nơi bê về lia cho bà lo nà môi nơi khăn hồn nạc cột bà chẳng bên đây ta thật bán pra pra xâm rạp như dây ẩm bí à vay tặng lái đại nâng cộng bằng cả láng nơi trăng chậm nọt bê về lia cho bà lo nà môi nơi khăn hồn nạc cột đã chẳng dừng bà viết của bạn, bà biển thường của bạn. Và dừng mới tới khả năng này. Don't phone at it. We are going to be having supper. Bà mình này ta công tu rồi sao máu nửa mong bồng bay nè. Bộ dương nâng công bông nhằm bài. Bỏ chẳng nè. Bà bộ dương nâng chẳng be going to bọn nâng lại nâng. Bà be going to mình nâng nè. Sama nâng will bà. Công bông nhằm bài. Ồ, rứa coi chừng ai trả lời cho các bạn. Don't phone at 8, we will be having supper. Bà, trong bên này ta đôi khi nè, công tư xa mong mong phòng bói, bộ dân của bông ta hồ bài về dục nè, bà. Supper nè, bài về dục, bà. Chắc đôi khi nè, tên tỏ khi nè. Bà, bần tay bởi xân bà dân pra bài bọn lên bài căng, ngay xmục xmai, tại sao ta dân miền tiện be going to hay miền be, anh chắc bần tay dân thật tật đăng đáy, mà anh ta dân riêng là đại sử lê. Bà chắc dân riêng thằng phi tùm rung ná, bà dân chong pra bài bọn lên bài căng, dân dây bài lờ ní ná, bà bài khăn lờ ní. Hay bà dân chong dây bài bọn lên clay ná, sử dụng bà bần nê ná, đôi khăn nè. Hay xâm rạp khăn kháu của đôi khăn nè, nhầm lược màu phi đôi khăn nè ná. Cứ ổn lê tùm rung ổn lê mời càng phóng ổn lê ổn lê phóng bà xa mơ bàn tỏ bà. This time tomorrow, bêl nít, bêl thơm mà nâng thằng ngày xa ai. Rồi gặp bê thằng ngày xa ai xa mà nâng ạ. I am going to be flying to Tokyo. Bà khá nhóm nâng cầm bông hò hà. Rồi gặp khá nhóm nâng cầm bông chứ dùn hò tờ càng tì krong Tokyo. Rồi gặp dân bà bạp nê hì riêng clay ná xa rùa bà. Bà nái đưa nhóm bàn chìa mình thà. Tùm rung nà dân khu tà chăm tặng ơ ná bà ấy. การปรับปรุงฟังเจอจึงการเก็บปลายตุ่มรงนี้เตยจึงการปลายตุ่มรงนู้นยังเตยจะเจ๊มันเจ๊ถ้าตุ่มรงน่าได้สรุปยังเจ๊ให้ตุ่มรงปะยังอัดคอมปรังจ้ำจึงดับไปกินเย่หม้อยังน่าจะอัดเจ๊แต่ได้จึงก็มอยขอค้านจึงศึกษาปีนั้นเตยจะไปจมวยขึ้นในแต่ไม่ดองบ่าเสมอตุ่มรงมือเตี้ยบ่า This time tomorrow I will be flying to Tokyo บ่าฉันบอกได้ขึ้นในจังนะบ่าทั้งไงไอ้ไปทำงานนั่งอ่ะ bà khá nhóm nâng cầm bông chí dùn hóa tới càng tì kỳ rộng tốc xô. Bà chẳng sở rộp đang vinh ca pra tì mùi rồi bọc chú chơ progressive tụ bây dân pra tùm rộng bì cửa in thu gà đói, pra viê gà đói. Cứ trở bà này dì ẩm bì sẽ cầm bà phép tăng lai đi gà hẹt ca tăng lai đài nâng cầm bông cạt láng trăng chùm nọt bê bì lìa nà mùi chú bà lo hẳn được không hẳn cột bà. Cầm bông cạt láng nâng bà mong bay rồi có thằng ngày sai pe tham ăn nắng bà tham ăn nắng bây giờ vậy mong đọc tới mong buồn tới mong bơ tới phần tay sắp đặt thằng ngày sai tham ăn nắng ẩm bơ nóng cùng bông tại cả láng để bị nồng bà ok xem mời tới cà pra pra ti pi nè bà cà pra pra ti pi là bóp future progressive it is used to refer to a future event that will happen in the natural course of event bà mình này thay chú chơi progressive ní cư trở bàn kê pra pra đảm bày xong đau tơ đo hai ca được không còn là cột mũi đài nâng cát lăng chia hai ca thoa mà chịt thoa mà đà và natural cost of event mình là chia hai ca đài cát lăng thoa mà đà chẳng đã bị cát lăng chia thoa mà đà this use is uncolored by idea such as intention decision
arrangement of vending niche គឺ ថា ការ ប្រើ ប្រាស់ របៀប នេះ គឺ មិន ជាប់ តាក់ទង ទៅ នឹង គំនិត ណា បាទ uncolor by idea បាទ មិន ជាប់ តាក់ទង ទៅ នឹង គំនិត ថា អូ ជា ការ តាំង ចិត្ត ជា ការ សម្រេច ចិត្ត ជា ការ រៀប ចំ ទុក ជា មុន ឬ ក៏ ជា ឆន្ទៈ បែប ណា មួយ ទេ បាទ អត់ តាក់ទង អា នឹង ទេ ណា អត់ សម្ដៅ ទៅ លើ អា នឹង អត់ តាក់ទង ទៅ លើ អា នឹង ទេ as time goes by នៅ ពេល ដែល ពេល វេលា កើត ឡើង បាទ នៅ ពេល ដែល ពេល វេលា វា ធ្វើ ដំណើរ ទៅ ដល់ កន្លែង ហ្នឹង ឬ ក៏ វា កើត ឡើង នៅ ពេល ត្រង់ ចំណុច ហ្នឹង this event will occur បាទ ហេតុ ការណ៍ នេះ នឹង កើត ឡើង បាទ អញ្ចឹង ប៉ុន្តែ វា ជា លក្ខណៈ ឯ នេះ សម ចិត្ត ឡើង វិញ natural cause of event បាទ ជា ជា ហេតុ ការណ៍ មួយ ដែល កើត ឡើង ជា ធម្មតា ណា ដូច ជា ធម្ម ជា ដែល មាន ត្រូវ កើត ឡើង អញ្ចឹង បាទ សូម ឧទាហរណ៍ don't worry about our guests they are going to be arriving at any minute now ចាំ មាន ន័យ ថា កុំ ព្រួយ បារម្ភ រឿង ភ្ញៀវ យើង អី ណា ពួក គេ នឹង មក ដល់ បាទ បាទ បន្តិច ទៀត នឹង ឯង ណា any minute បាទ បន្តិច ទៀត ពួក គេ នឹង មក ដល់ ហើយ បាទ ពួក គេ នឹង មក ដល់ ចឹង មាន ន័យ ថា យើង គិត ថា មិន ទៅ ព្រួយ បារម្ភ ទេ ណា ពួក អី យើង ដឹង ហើយ ថា ភ្ញៀវ ដូច ថា ឥឡូវ ការ ចឹង đã chừng đặt mong 4 កន្លះ bà ប៉ុន្តែ mong 4 កន្លះ អត់ មាន ការ អត់ មាន អ្នក មក ទេ ណា 15 កន្លះ 6 7 bà អញ្ចឹង យើង គិត ថា នៅ ពេល នោះ bà ពួក គេ នឹង មក ដល់ ហើយ bà កុំ ព្រួយ អី ណា bà okay don អា នេះ យើង អាច ប្រើ មួយ យ៉ាង ទៀត ណា ខ្ញុំ ដាក់ on នេះ មាន ន័យ ថា យើង អាច ប្រើ be going to ទម្រង់ be going to និង ទម្រង់ will ណា អញ្ចឹង បក ដូច គ្នា ទេ ហើយ អ្នក សិក្សា ចូល ចិត្ត ប្រើ មួយ ណា ប្រើ មួយ នឹង តែ បើ ខ្ញុំ គិត ថា គឺ អង់គ្លេស វា ខ្លី ជាង ណា bà មិន សុខ ស្មាញ ប៉ុន្តែ ពេល ខ្លះ យើង ត្រូវ ការ apply ដែរ ណា mình ta đại kê về nếu dân dây bài này máu cái này dân dây bài nâng bên này ta ô này nâng chết ra nè anh dây bài này phong anh dây bài nó bây dân chết thật bằng nâng ta kê có chết bằng nặng dưới có chết bằng nặng chẳng bên này ta ở bên này ở cha tại bây dân chết ra trên kê ta ô này nó chết ra nè dân dây bài ông lê bạch căng bài ông lê bà chẳng bên này ta dân nâng lang côn mà còn mà đặt tiền đây bà phụ ấy chết lực kê ok đôi khi này nè don't worry about our guests but they will be arriving at any minute now yeah okay សំណួរមួយទៀតបាទ we will be going right back to the football after the break បាទនេះគឺតាក់ទងមួយ set on television មានន័យថាតាក់ទងជាមួយនឹងម្ចាស់កម្មវិធីណាតាក់ទងដែលគាត់ពិពណ៌នាហេតុការណ៍នៅក្នុងហេតុការណ៍ការបាល់ទាត់បាទទៅតាមទូរទស្សន៍ណាអញ្ចឹងនិយាយថាពួកយើងនឹងត្រឡប់មកវិញបាទត្រឡប់មកការប្រកួតនឹងវិញមានន័យថានិយាយពីការប្រកួតវិញបន្ទាប់ពីយើងសម្រាប់អញ្ចឹងមានន័យថាគាត់សម្រាប់ផ្សព្វផ្សាយពាណិជ្ជកម្មអញ្ចឹងទៅហើយគាត់និយាយថាពួកយើងនឹងត្រឡប់មកតែការប្រកួតវិញបន្ទាប់ពីយើងសម្រាប់បាទបាទនេះជាការប្រើប្រាស់ទី2ណាបាទប្រើប្រាស់ទី2បាទឥឡូវសូមមើលចំណុចទី3បាទ usage note បាទមានន័យថាកំណត់សម្គាល់នៃការប្រើប្រាស់ we often use the future progressive to hint that we would like someone to do something to do us a favor បាទមានន័យថាយើងជារឿយរឿយបាទប្រើប្រាស់ future progressive នេះគឺចង់មានន័យថាបាទយើងចង់ឲ្យនរណាម្នាក់ធ្វើអ្វីមួយឲ្យយើងបាទ to do somebody a favor មានជួយណាបាទជួយបាទឲ្យទៅហោណាមើលដល់ក្រោម will you be going by the post office tomorrow បាទអេសួរអញ្ចឹងណាគេថាថ្ងៃស្អែកអ្នកមានត្រូវធ្វើដំណើរឆ្លងកាត់ការិយាល័យប្រៃសណីអត់ណាបាទ will you be going by the post បាទ tomorrow បាទតើថ្ងៃស្អែកហ្នឹងអ្នកមានត្រូវធ្វើដំណើរចិត្តបាទក្បែរឬក៏ចិត្តក្បែរឆ្លងកាត់អញ្ចឹងណាបាយមានន័យថាយើងចិត្តការិយាល័យប្រៃសណីដែរឬទេបាទចង់សួរអញ្ចឹងណា B ក៏ថា yes បាទខ្ញុំធ្វើដំណើរក្បែរការិយាល័យប្រៃសណីតា do you need stamp បាទតើអ្នកត្រូវការតែមហ៎បាទចាអ្នកត្រូវការតែមណាបាទអញ្ចឹង A ក៏ឆ្លើយ yes បាទមានន័យខ្ញុំត្រូវការតែម could you get me some បាទ get នេះ buy ណាបាទមានន័យថាតើអ្នកអាចទិញឲ្យខ្ញុំខ្លះៗដែរឬទេបាទអញ្ចឹងយើងអាចប្រើនេះក្នុងន័យមួយដែលយើងគិតថាណាដែលយើងគិតថាចង់ឲ្យនរណាម្នាក់នឹងធ្វើអ្វីមួយឲ្យយើងណាអញ្ចឹងយើងអាចប្រើ will នឹងដែរបាទណាបាទនេះជាលក្ខណៈប្រើទី3បាទអូខេយើងមើលទៅចំណុចទី4បាទតាក់ទងមួយនឹង future progressive ណា future progressive remember that if the sentence has a time clause but use the simple present tense and present progressive in the time clause not the future of future progressive បាទសំដៅទៀតណា remember ចូលចងចាំណា
But remember that cho chong cham tha if the sentence has a time clock prasan ba bo yong nung mien time clock ba sum banchak time clock banteng na ba hai khnyom nang chen clip muay tiet tatong muay nang time clock na na saksa tak ah pantae lai yeung som jey banteng tha time clock kư che clear dai phdam dai conjunction of time na ba clear dai phdam dai conjunction of time do che piek tha when, while, as soon as, until, before, but on could you time clock, but could you conjunction of time? Just conjunction of time, the on but I'm clear now, more get time clock, eh? Just some don't tell get a cho chong cham tap, present by you. Nung by mean, the time clock. But use simple present tense by minute, young praka, pray a simple present tense. By use present tense, pray simple present tense. Or present progressive ឬក៏យើងប្រើ present progressive បាទមានន័យថានេះបច្ចុប្បន្នកាលធម្មតានេះបច្ចុប្បន្នកាលកំពុងបន្ត in the time clock បាទនៅក្នុង time clock នោះ not the future បាទមិនមែន future ទេណាមិន future or future progressive បាទឬក៏ future continuous ទេបាទកន្លែងនេះគឺសំខាន់ណាស់ទាំងអស់គ្នាខ្ញុំដូចជាបានបញ្ជាក់នៅក្នុង clip ខ្លះដែរណាបាទតើតើមួយនឹងដូចជា present perfect ដែរអញ្ចឹងឡើងសុំមើលឡើងវិញបន្តិចបាទយើងមានថា I will be cooking while the robot is cleaning បាទអញ្ចឹងនៅក្នុងនេះបាទនេះគឺជា time clock ហើយបាទផ្ដាំដល់ while នេះណាបាទអញ្ចឹងគេតែប្រាប់ថាយើងអាចប្រើ time clock នេះបាទនៅក្នុង time clock នេះជាកាល present simple ក៏បានឬក៏ present continuous បានដែរប៉ុន្តែយើងអត់ប្រើទម្រង់ future ទេអញ្ចឹងនិយាយដោយខ្លីបាទខ្ញុំនឹងជាបញ្ជាក់ពីមុនហើយថាបើសិនសិក្សាបន្តបន្តមកណាពីមុនមកបើអ្នកសិក្សាបានមើលរហូតមកគឺខ្ញុំបានបញ្ជាក់ថាប្រសិនបើ conjunction of time នេះបាទមាន what where when why នេះបាទផ្ដើម clear ណាមួយ clear នោះមិនអាចប្រើ will បានទេណាមិនអាចប្រើ will បានទេប្រសិនបើយើងឃើញ while បាទ time clock ផ្ដើម clear ណាមួយ clear នោះជាការ present simple មានន័យថាវាជា future simple ហើយប្រកសិនបើឃើញវាអញ្ចឹងបាទ present continuous គឺអានេះ future continuous ហើយនៃផនវាណានៃផនវាបាទយើងមើលបាទថាខ្ញុំនឹងចំអិនអាហារបាទខ្ញុំនឹងដាំស្លចំអិនអាហារបាទនៅពេលដែល robot is cleaning នៅពេលដែលបាទមនុស្សយន្តនឹងកំពុងតែសម្អាតបាទអញ្ចឹងនៅជប៉ុននេះគេមានមនុស្សយន្តអញ្ចឹងសម្រាប់ជូតសម្អាតបន្ទប់អញ្ចឹងណាអញ្ចឹងមានន័យថាខ្ញុំនឹងកំពុងដាំបាយចំអិនអាហារបាទនៅពេលដែល robot បាទមានន័យថាមនុស្សយន្តនឹងគាត់កំពុងតែសម្អាតអញ្ចឹងមានន័យថាអានេះនៅក្នុងអនាគតទាំងអស់ណាអត់តាន់បានកាត់ឡើងទេអំពើហ្នឹងគឺ future progressive មានន័យថាអនាគតកំពុងបន្តបាទអញ្ចឹងយើងគ្រាន់តែយើងគិតថាពេលដែលយើងកំពុងចំអិនអាហារបាទយើងឲ្យ robot ហ្នឹងគាត់ចំអាតប៉ុន្តែនៅក្នុងនេះគឺបាទខ្ញុំបានបញ្ជាក់ថាយើងអត់ប្រើ will ទេណាដូចថា I be cooking while the robot បាទ will be cleaning បាទយើងអត់ប្រើអញ្ចឹងទេបាទអញ្ចឹងយើងប្រើជា present progressive តែម្ដងបាទអត់ប្រើជា future ទេណាទោះបីជាអំពើទាំងពីរហ្នឹងនឹងកើតឡើងនៅត្រង់ចំណុចណាមួយនៅក្នុងអនាគតក៏ដោយប៉ុន្តែដោយសារតែ clear ហ្នឹងផ្ដើមដោយ conjunction of time នេះបាទយើងអត់ប្រើ will ទេណាសូមបញ្ជាក់អ្នកសិក្សាខ្លាំងនឹងតិចបាទបាទអូខេបាទសូមមើលចំណុចចុងក្រោយហើយណាបាទនេះគឺ thank you so much for spending your valuable time studying with me okay thank you bye bye and see you next clip everyone good luck